សេចក្តីសុខមានច្រើនយ៉ាងក្រៅអំពីសេចក្តីសុខក្នុងវត្ថុកាមដែលជាសាមីសសុខហើយនោះនៅមានសេចក្តីសុខផ្លៃធ្នូនិងប្រណិតគោះគោះជាលំដាប់ច្រើនទៀតមិនថាអ្នកបួសឬគ្រហស្ថគួរអប់រំគួរសន្សំនិងចេះថែរក្សានៅសេចក្តីសុខដែលប្រះចាកទោសសុខផ្លៃធ្នូសុខក្នុងគុណធម៌ឈ្មោះទៅរកសុខជាឥសរៈ លើកិលេសទាំងពួងទោះជាសម្រេចបានតិចបានច្រើនប៉ុណ្ណាមិនបាច់ខ្វល់ឡើយប្រឹងប្រែងថែសុខដែលមានដូចនេះសុខរមែងចម្រើនដោយពិតធ្វើជីវិតឲ្យមានគុណភាពដែលគួរគោរពព្រះពុទ្ធអង្គទ្រង់ត្រាស់ប្រាប់នៅសេចក្តីសុខរកការលត់ទុកព្រះអង្គសម្ដែងអំពីវត្តតុកព្រោះការប្រកាន់បញ្ញខន្ធដែលតណ្ហាមេនៈទិដ្ឋិមានអវិជ្ជាជាមូល ការប្រកាន់ក្នុងកម្មសុខស្ថិតនៅក្នុងក្រសែភ្នែករបស់អ្នកប្រាជ្ញគឺដូចជាសេចក្តីសុខរបស់ក្មេងលេងដីមាននៅក្នុងបៃតកលេខ32ទំព័រ73សត្វសោតអរុនសួស្តីខេត្តព្រះវិហារប្រាសាទតាសែងចំណាស់ក្រមក្រីសត្វលោកគ្រប់គ្នាជរាមរណាត្រូវរក្សាចិត្តបច្ចុប្បន្នពិតគឺចិត្តស្អាតថ្លា កិច្ចការទាំងអស់កិច្ចមួយអស់ចាតាមពុទ្ធដីការរក្សាខ្លួនឯងអរុនសួស្តីព្រឹកថ្ងៃប្រហោះចិត្តថ្លាស្រស់បោះព្រោះគិតក្នុងបុណ្យគិតសាងប្រយោជន៍មិនខូចដើមទុនលះបង់កម្មគុណធ្វើបុណ្យបានច្រើនកម្មគុណមេធុនរេកពុនរឿងធ្ងន់សាតសោយឯកជនបុណ្យមិនចម្រើន ជីវិតដាក់រួមព្រមព្រៀងបនកើនពុទ្ធសាសន៍ចម្រើនការសុខសកលប្រាក់ឲ្យសុខកាយសបាយដល់ចិត្តលុះជួបវិបត្តិទិញសុខមិនបានមានក្តីក្រក្តីបរិភោគប៉ុន្មានយល់ធัวទៅបានសុខសានគ្រប់គ្រាប្រើប្រាស់ក៏អស់មិនប្រើក៏អស់ចូលគិតមើលចុះនោះគឺវេលាដូច្នេះយើងត្រូវ តែប្រើប្រាស់វាកំណត់ធម្មាខន្ធាទុក្ខារឿងក្នុងជីវិតមានស្រស់មានក្រៀមទៅតាមទំនៀមរបស់សង្ខារត្រូវសោរច្ចត្រជាចិន្តាកំណត់ដឹងថាធម្មតាជីវិតនឹងឯងជីវិតការពិតក្នុងលោកមិនបាច់ទុកសោកមិនបាច់ខូចចិត្តណពរិញ្ញាសិក្សាការពិតអស់ការខកចិត្តលែងគិតប្រកាន់